มาស្រាអានេះស្រាចាក់ឲ្យវាស្មើភាពតិចមកហ្នឹងហើយលើដាច់ឈឺអញណាស់អូយនេះដាក់មួយទៅវាយិតពីយូង3ធីងធូង4នឹងវិញអានេះផឹកយូចេះទីណាទៀតទៅចេះអត់ចេះនិយាយចឹងវាមិនសំខាន់ទេសំខាន់យើងអនុវត្តអូមានគំនិតចេះចេះផឹកយូនៅអើផឹកមួយអញតាំងពីជំនាន់នៅរៀនក្រុមដើម7ទឹកអូអញផឹកតាំងពីចំនួនមីកាដេនោះម៉េចជុំមីកាដេនឹងហើយអញផឹកតាំងពីកដួងក្មួយអញនៅមួយឆ្នាំឥឡូវមីកដួងក្មួយអញ22ឆ្នាំហើយអញកុំលេងវាអញកុំលេងវាបានទេតែផឹកប្រហែលអឺកុំខ្វល់រឿងលុយអេអញផឹកចឹងមែនណាបងណាបងអញនៅសក់បូរីជុំលុយហ្នឹងណៃនៅសុរៃហ៎ហើយអត់នាំអញទៅផឹកដងហ៎ហ៎អត់នាំអញទៅផឹកទេអីចង់ចង់ទៅផឹកផ្ទះអូនណៃនេះនាំទៅផឹកអីអើយបូរីមែនតែគាត់តែគ្នានៅជូតសម្អាតផ្ទះគេទេមែនផ្ទះនេះសំបាញ់ខ្លួនហ្នឹងអូចឹងទេហ៎ផឹកបានច្រើនទេអញប្រញាប់ហ៎អឺអីផឹកវាបានច្រើនប្រញាប់អីបញ្ញាប់ញ៉ាប់ហុកស៊ីអញចាំបាច់បញ្ញាប់មកលុយកាក់អញចឹងរត់ទេអេមិនចង់រត់ទេប៉ុន្តែអញឥឡូវអញរៀនសូត្រតានេះបញ្ញាប់ទៅណារៀនសូត្ររៀនសូត្រអីខាងតម្រង់ទៅពីនេះកាត់សក់ការរៀនឥឡូវណាអេនិយាយលេងនិយាយមែនអញនិយាយលេងទេអញនិយាយមែនទេណានេះមែនអាចចេះមែនអើយអញចេះចេះចង់មើងអើយប៉ណ្ណាគាត់ថាទឹមរៀនទេឥឡូវក្រន់ហើយគាត់ថាសង្ស័យថាបិចេះមែនបើចេះមែនអញនិយាយទម្រង់នឹងអញស្ដាប់អើយកុំឃើញផឹកអីចឹងថាអត់មានការចងចាំការសិក្សារៀនសូត្រសិក្សាតាមមើលតតាមគ្រូអីវាមិនធម្មតាចាំអញនិយាយណាបងបាទសូមអញ្ញាតឲ្យតិចទៅបើចង់ស្ដាប់ពួកមកខ្ញុំវាទុំសិក្សាតម្រងកាត់សក់អញ្ចឹងបងអត់អីតាមតាមកសบายកុំឲ្យតាមាត់លឺអញ្ចឹងណាបងថាភាពធៀមស្ងាត់អីណាមួយដូចខ្ញុំថាហ្នឹងបំរាមអញ្ចឹងទុកចោលក្នុងបំរាមទៅមកឲ្យសន្តិសុខគេមកគេស្អីឲ្យបាទអត់អីទេបងបាទអញ្ចឹងម្ដងដងមាត់តិចតួចបងវាលហូតទេគាត់ថាវាភ្នាយតិចតិចធម្មតាធម្មតាអ្នកផឹកតារឿងឯងកាន់តែជ្រៅកាន់តែរឿងលឺហ្នឹងមិនទេកុំបកែកាន់ហ្នឹងលើមកឯងនិយាយទៅគាត់ហ្នឹងខ្ញុំស្រ័យហើយនិយាយទៅនិយាយណាស្រ័យឯងបាទអរគុណណាស់ឥឡូវឃើញថាថ្ងៃនេះថ្ងៃជាពលាល្អថ្ងៃនេះថ្ងៃជាពលាបានតបិតអីលោកផល្លាមហាសម្បត្តិហ្នឹងលោកបានរៀបចំអាវិហៈនឹងវិហៈមង្គលការកូនប្រុសស្រីរបស់លោកលោកមានមិនខ្វះទេគឺគ្រឿងភភិមដាការចេកទុំនំផ្អែមឆ្លាពន់លូពន់ឆ្លាជ័យមូលជ័យលោកមានអស់ហើយនៅឡើយខ្វះតែរបស់មួយយ៉ាងគឺរបស់គឺកន្ត្រៃមាសក្រាស់ប្រាក់ហ្នឹងគឺជាវត្ថុមានលក្ខតិចតជុំកាន់កោកូនកលោះកូនកមុំមានសេរីសួស្តីឯងធ្វើដៃហ្នឹងធ្វើអីអត់ទេទម្លាប់វាជាទម្លាប់វាជំ
នេះខាងយ៉ាងនេះដូច្នេះលោកសកទេវរាជដែលជាស្ដេចទេវតាលោកបានចាត់តាំងណាតំណាងឲ្យវិសកម្មទេវបុត្រហ្នឹងដើម្បីចុះហែហមនៅយោនំកត្រៃមាសក្រាស់ប្រាក់យកទៅជូនលោកផល្លាមហានសម្បត្តិដូចក្តីប្រាថ្នានៃអ៊ីបងបងប្រុសបងធ្លាប់មានកម្មវិធីបងអ្នកចំណេញខាងភ្លេងប្រពៃណីខ្មែរអ្នកកាត់សក់អ្នកអីក៏បងទៅបាទខ្ញុំមិនដងភ្លេងខ្មែរបាទរៀនលេងអញ្ចឹងដល់ពេលហើយឥឡូវហ្នឹងចាប់ដើមរៀនរៀនកាត់សក់ម្ដងអូអាខ្ញុំមិនឯងទៅមើលមើលការៀបរាប់និយាយស្ដីបងបងដូចចំណេះចំណេញនេះល្អល្អនេះបើហាសាសັບអីទៅនងទៅនងតែបើបងមិនប្រព្រមទទួលធ្វើការនឹងអាតាមចំណេះចំណេញយើងមានបងទៅពេលបងឃើញគួយហូមហ្នឹងជាប្រចាំទាំងដូចច្រើនខែមកហើយដូចអើយើងខ្ញុំដឹងមានន័យតែម៉េចហ្នឹងបងប្អូននិយាយមកចឹងវាមិនមែនអត់ទេខ្ញុំមិនថានិយាយមកខ្លួនឯងណាដល់បងឯងដេញជីករឺជីកុលរឿងបងទេប៉ុន្តែគាត់ថាខ្ញុំសរសើរនៅចំណេះចំណេញរបស់បងហ្នឹងណាបើសិនតែយើងព្យាយាមទៅអនុវត្តផ្ទាល់ជាមួយនឹងកម្មវិធីដើម្បីរកលុយរកកាក់ឬមួយក៏ជាការរៀនសូត្រផ្ទាល់ជាជឿជាបងមកនិយាយនៅកន្លែងហូបចុកហ្នឹងវាបាត់បង់អាអ្វីដែលយើងមានហ្នឹងណាបាទនិយាយចឹងបងខ្ញុំវាខុសពីគេខ្ញុំខុសពីពូម៉ាក់ខ្ញុំបាទអានេះវាអត់គិតអីទេបើខ្ញុំមានក្បួនហុងស៊ុយរបស់ខ្ញុំអូយគ្រូទាយថាឯងអត់ទាន់ដល់វិលាទេអាយអត់ទាន់ដល់កាលឯងទេឯងទៅចាំបាត់ខ្ញុំស្គាល់ឯងមិនគិតទៅផឹកវាមួយយ៉ាងដែរការជួបជុំការហុកចុកតិចតួចជារឿងធម្មតាអីនិយាយទៅមិនមែនថាបងអ្នកមានចំណេះដឹងទេបើអត់មានចំណេះដឹងបើសិនតែយើងមានចិត្តក្នុងការធ្វើការជួយគ្រួសារជួយបងប្អូនជួយពុកម្ដាយជួយសង្គមក៏បានផលប្រយោជន៍ដែរបាទបើយើងនៅហូមយើងចេះដល់កម្រិតណាក៏ដោយក៏យើងមិនបានផលប្រយោជន៍មកវិញដែរបាទតែជើងខោឡើងលើម្ខាងហើយបាក់និយាយគ្នាហើយខ្ញុំនៅទៀតក៏វាក់ដែរបងមានអីបាក់ទៅអត់ទេគាត់3នាក់ខ្ញុំនិយាយលេងដែរខ្ញុំអត់ទេទៅដែរអត់ទៅរួចទៅហើយហើយពេលចង់ពេលវេលាធ្វើការថ្ងៃណាបានគ្រូម៉ូថាអាចចេញទៅវិជោគជ័យវាគាត់ប្រាប់ឲ្យថាចាំមើលពេលវេលាមួយឱកាសមួយហ្នឹងទៅគឺតែបងឯងជឿដែរអីអីបងឯងមិនមែនក្មេងណាបងមកអីរឿងចំណាស់ណាស់ស្កប្អូនណាស់អីជឿតើបងជឿណាស់រឿងក្បួនទុះទាយជឿណាស់បងអញ្ចឹងបើសិនជាគ្រូថាអត់ទាន់ដល់ពេលវេលារហូតដល់បងចាស់មួយជីវិតគឺបងអត់បានធ្វើអីមួយជីវិតហ្នឹងទៅអត់មានស្ដាយក្រោយទេបើសិនជាពេលវេលាមិនផ្ដល់យ៉ាងណេះហើយនោះខ្ញុំមិនស្ដាយក្រោយទេឆាចោលអញទៅបងអញទៅអញទៅបាទយ៉ាងដៃបងដើរមើលម៉ូតូមើលឡានគេផងមានតែដឹងនឹងណាបើប៉ុណ្ណេះហើយវាគ្មានពីណាគេហ៊ានប៉ះពាល់យើងទេបងណៃប៉ះប៉ះឡាចូលដើមអើយអូនយើងណោះពីនេះមកទឹកទៀតមកសុំមក20000រត់ឃើញខោខ្លេចមួយច្រកច្រកគោក្រនបើវិញនេះហូបសុបាយតាអូបាទគុណណាស់បងអើយតែមកហូបទៅអត់ប្រកាន់បាទអត់បើណាគាត់ថាហ្នឹងប្រមូលដាក់ស្មិចខ្ចប់ឲ្យស្អាតបាទទៅគឺវាអូខេហើយយើងជួយបាទណាបាទហើយក្រោយយើងមានរៀបរៀបរយអនាម័យអីចឹងទៅគាត់មកឲ្យផឹកទៀតថ្ងៃគាត់ហ្នឹងអីបើអត់មានធ្វើការអីទេបងតាមកអត់មានធ្វើការអីទេរាល់ថ្ងៃមកវិរៀនអីចឹងហើយមកដល់ជួបភ័ក្រអីច
ចៃដន្យចៃដន្យអីមិនឃើញរាល់ថ្ងៃគាត់ថាជីទុកហើយគាត់ថាជីអរគុណអរគុណហើយបាទបាទបងអរគុណជើងចាត់ចែងបងមើលធ្វើដំណើរអីចាត់បាត់ធៀបបាត់ទៀតទុកស្រួលទៅចាំងដែរបាត់កាតេលមកហៀងអានេះខ្លួនណាបងចាចាយើងចាក់ទេយើងមានលុយជួលព្រៃវាផ្សួរអ្នកបម្រើទេហើយអូនឈ្មោះអីដែរឈ្មោះណាំវ៉ាបងណាំវ៉ាចាអាយុម៉ានអីខ្ញុំ26ហើយមកពីខេត្តណាមកពីខាងកំពង់ចាមធ្លាប់មានគ្រួសារអីតើនៅលាវបងនៅកំមុំចានៅកំមុំស្ទះបងនេះចង់បាននារីព្រំចារីបរិសុទ្ធមកនៅវាលើកនារីស្រីដែរតែយកមកលេងមកទឹកពីទឹកហើយអាខ្លះលេងម៉ាយប្រៃពីប្រៃបីហើយយកមកនៅវាចង្រៃផ្ទះពូយល់ទេវាមិនអីទេវាអាស្រ័យលើមនុស្សទោះបីប្រមាណក៏ដោយឆ្លងកាត់ច្រើនវាមានបបិសោតច្រើនតែអានឹងចាំចាក់គេផ្ទះពូពូចង់បានណាហ្នឹងអរគុណពូអញ្ចឹងសម្រាប់ថាមករស់នៅមានបងសុំតែម្យ៉ាងឯងកុំឲ្យមានដៃមានជើងអត់ដៃជើងធ្វើការមិនកើតអីចង់និយាយតែរឿងអារឿងលួចនិយាយត្រង់លួចលួចជើងមិនតែមានអីមិនចេះតែចេះលួចចាគេហៅថាកັບកេងទុកហ្នឹងហើយអាហ្នឹងអត់ចូលចិត្តទេតែឃើញប្រាក់ខែប្រាក់ខ្មួយឯងថាប្រាក់ខែវាអាចឈានដល់1000ទៅ2000ដុល្លារក្នុងមួយខែប៉ុន្តែខែដំបូងគឺយើងឲ្យចាប់ពី500000ឡើងទៅហើយក្នុងមួយអាទិត្យបងអនុញ្ញាតឲ្យឈប់បាន2ថ្ងៃអញ្ចឹងសៅអាទិត្យចាសៅអាទិត្យហ្នឹងហើយបងអូនឯងចង់ធ្វើការយើងមានថែមគេថាប្រាក់ OT ណាចាហ្នឹងហើយអូបងអត់សូវចេះនេះឯងនិយាយអង់គ្លេសពីជាប់មាត់អង់គ្លេសគេថាយើងមានអំណាចឆ្នាំឲ្យដែរណាអំណាចឆ្នាំមួយខែយើងអាចផ្ដល់ជា 18,000 ឬ 20,000 ហ្នឹងនេះប្រាក់លើកទឹកចិត្តចាហើយការងារទៀតបងអូនឯងឃើញអត់មានធ្វើអីទេព្រោះអូនបងអត់មានកូនចៅតូចឯងអញ្ញាពិបាកទេព្រលឹមឡើងទី1តែម៉ោង7ម៉ោង8បងអត់តន់ក្រោកទេព្រោះជួនកាលបងក្រោកតែបងអត់តន់ចេញពីបន្ទប់ទេព្រោះអីយើងនៅគេថាសមាធិចាណាបីបងនៅធ្វើអីធ្វើអីចឹងតាំងឯងរបស់គាត់អញ្ចឹងយើងអត់បាច់ចូលទៅរំខានទេអូនឯងការងារក្នុងផ្ទះគឺសម្អាតមុខផ្ទះទីធ្លាមើលផ្កាមើលសួនផ្កាច្រាំចានឆ្នាំមានចិត្តទេបោកពួកអាចនេះគេហៅថាតកូលស្អីគេតកូលអភិជនអភិជនទេតកូលផ្លូវក្នុងតកូលផ្លូវហ្នឹងបារមីហ្នឹងហើយអូចាអត់អីហ៎អូនឯងដេកតាមសួរឃើញភ្លើងបារមីហោះឃើញប្អិនតែចាំខ្លាចទេបាច់បាច់ខ្លាចឃើញចឹងចាំបាច់ភ័យយូរយូរស្មភ្នែកអូថនឯងគេលើធ្នឹមផ្ទះអីឃើញប្អិនអីចឹងហោះទៅហោះមកអីចឹងបាច់ភ័យអាហ្នឹងគេរត់ថាតែស្គាល់បងទេចាមកលេងអត់អីនៅយូរយូរស្មហ្នឹងតែតើអ្នកមានបនដែរមិនស្រែកគំអីនេះលេខប្អិននេះបានហើយអូនត្រូវការងារធ្វើចុះ55 25បន្ទប់អីនៅក្រោយទៅទៅទៅបត់ឆ្វេងបន្ទប់អនឯងបត់ស្ដាំបន្ទប់ស្ដីបងបន្ទប់បងចាខ្ញុំទៅសិនឲ្យចឹងចាចាចាំមានការអីប្រើខ្ញុំណាអីចាវារៀងស្អុះតិចអូនបើដេកស្លៀកពាក់កៅស្អុះហ่าបើដេកនេះអត់សូវស្អុះទេជួនិយាយលេងមួយក្មួយទេបានអូប៉ុន្តែខ្ញុំដឹងថាឯងប្រហែលជាមិនថោកទៀតឯដល់ថ្នាក់ហ្នឹងឯងវាមិនមានអារម្មណ៍ដូចខ្ញុំគិតទេមែនទេខ្ញុំគិតអីតែខ្ញុំមិននិយាយទេព្រោះអីខ្ញុំគិតថាឯងជាមនុស្សមិនថោកទៀតទេណាពោះសង្វាឲ្យទៅរកអីទៀតវិញបាច់ទៅទិញចាស់ថ្មីស្អីតែផ្ទះយើងចាស់នៅថែអាសាជូតឲ្យទៅថ្មីទេវាថ្មីហើយតែមិនជូតគ្នាអានៅប្រឡាក់ដែរអានេះអានៅ
បើពីដើមតាមដែលជូតដៃយ៉ាងទេប្រើឲ្យតម្រៃដែរមិនតាមដល់ពុំទៅមកបាច់បាញ់ហ្នឹងមកជូតជូតជូតថ្ងៃមួយគេជួលទៅជូតទៀតគេតែនិយាយអាថ្មីទៀតមែនហីរឿងពិតតម្រៃពីដើមតម្រៃអោ10មានតែយើងមានចាប់ពីកើបើខ្ញុំនៅពីទូចមកដល់ឃើញមានតម្រៃផងអាកាលឯងទូចហ្នឹងអាហ្នឹងអញធំហ្នឹងតម្រៃ10អោដល់ថ្ងៃមួយគេជួលទៅជូតផ្ទះគេអាផ្ទះវាខ្ពស់នោះតម្រៃវាជួលអត់ដល់វាខាំងវារុញផ្ទះគេផ្ដួលហើយវាជួលអាសងគេអាហ្នឹងដែរទៀនមែនហីបងជឿសួរយាយឯងមើលអីគេវិញកូនខ្លួនឯងឥឡូវកន្លោះខ្លាំងហ่ะឯងកន្លោះខ្លាំងហើយកូនឯងប្រឹងរៀនណាកូនកុំទាន់មានស្នាស្នេហ៍អីគេរៀនស្នេហ៍ហាស្នេហ៍អីចាប់ហ្មងមនុស្សយើងបើមានគ្រួសារចឹងរហូតកុំបែកបាក់គ្នាដឹងសុបាយប៉ុណ្ណាទៅឪណោះបើគាត់តែមានចឹងរហូតឯងកើតរហូតអត់មានអាណាឆ្លាប់នោះបាច់ឯងមានឡើងទៅម៉ាក់មើលវិញមើលណាជួបមានព្រាត់ទាំងណាបើនៅចេះនៅជុំមានសុបាយយើងរហូតមនុស្សហើយហើយកូនមិនសំបុនប៉ុណ្ណាទេអត់ចំបាបទេព្រោះថ្ងៃទៅនេះនេះយើងធ្វើការជួយគ្នាទៅថ្ងៃជើងពូនឹងមកថ្មីទៅហើយខ្ញុំថាស្លោយើងអានឹងឆ្ងាញ់បងណាសំណុចគ្រួសារឯងចេញអត់បានវែងខ្លីៗមានអ្នកមកកាត់បងតែសុបាយចិត្តទេនេះតាខំបាយបាយស្លាក់ជូតកូនតនេតនេថ្ងៃនេះតនេយើងធ្វើទៅចាញ់ណាល្បលយើងដឹងល្បលតនេការងារផ្ទះប៉ុណ្ណឹងយើងអាចជួយធ្វើបានដែរមានទៅពិបាកអីណាមួយវាទៅពលកម្មវាដូចហាត់ប្រាណបែកញើសព្រោះខ្លួនឯងមិនរត់អ្នកបារោអ្នកអីទៅហើយទៅធ្វើខ្លួនឯងហ្នឹងពួកអាកំរិះឯងងាប់ទៅយកលុយទៅតាមែនមានលុយឲ្យសំណុកខ្លួនណាយើងធ្វើការហ្នឹងវាបញ្ចេញកម្លាំងពលកម្មខ្លះវាអត់ឈឺអូយអារោរមៃរោលុយមានលុយមានអីមានអីបើមានលុយហើយអាចមិនប្រាត់លុយហើយមានលុយមានប្រយោជន៍អីណាឲ្យយើងមានសក្តីសុខផ្លូវកាយផ្លូវចិត្តផ្លូវក្នុងណាអេហត់ទៅអីមានលុយមានកាក់ជួលគេទៅមួយខែ4,500អើយកូនឯងចាំទុកទៅកូនណាពាក្យសម្ដីតែគេនិយាយដាក់យើងពាក្យណាល្អយើងយកទៅជាស្ដាប់ទៅពាក្យណាមិនល្អណាឲ្យគូស្ដាប់ហ៎មកអើយតាមកដៃយើងតែអញនិយាយឲ្យតែមនុស្សស្ដាប់ទៅអញមិនយកឆ្កែស្ដាប់ពីណាការកូនអានឹងទិញនំបាណានៅខ្លួនឯងមក stand by នៅមុខមើលពូហើយខ្លួនឯងមកនៅនេះមិនមែនមករោមិនពឹងខ្លួនឯងណាពូជួលពេញថ្លៃណាក្មួយ stand by stand by ណាអូនឯងខ្លួនឯងគិតតែមួយខែប្រហែលណាប្រាក់ខែពូហើយខ្លួនឯងមកនឹងអាចពីមិនចាំប្រើពី60ដុល្លារដល់1000ដុល្លារយល់ទេមិនកុំប្រើក្មេងច្រើនពេកឯសាក្មេងវានៅក្មេងវានៅវាហត់អញ្ចឹងខ្លួនឯងបាច់ធ្វើច្រើនទេដាំតបាយដាំទឹកទូទឹកដាក់ពីងលាងចានលាងឆ្នាំងជូតផ្ទះបោកគក់កៅអៅគ្រឿងក្នុងបោកគក់ស្បែកជើងស្បែកអើអញ្ចឹងស្បែកជើងស្បែកជើងមានជក់ធ្លាក់លុម្សិលមួយថ្ងៃយកជាប់ហុកបិញហើយអស់ហើយហាបោកបញ្យួរហាស្របោះប្រយ័ត្នឆ្កែពំបានហើយស្បែកជើងប៊ូបងអាប៊ូពូអើយបងទៅបងក៏បងស្បែកជើងបងខំឲ្យចឹងអើបើយើងពូក៏ពូអញ្ចឹងយាយឲ្យពូញ៉ាំនេះមើលមានតែញ៉ាំហ៎មានផ្លែឈើចិត្តទុកផ្លាសេហើយហីមានស្នេកឯស្នេកអាអឺអាអឺអាអឺមកហើយនឹងអើហើយមកបោសឡោមានគ្មានប្រមាណមកនឹងវាធ្វើឲ្យនឹងគក់អត់បើណាចឹងមើលញ៉ាំមួយញ៉ាំមួយមើលនេះវាល្អដល់សបកក្រៅចំថតឯងជាប់ខ្មោច3
អញតែឯងធូរតែកសៃនឹងចេញហ្នឹងនៅកណ្ដាលវាលហ្នឹងឯងមិនមានអីទេចង់ថាបានមកនៅក្បែរអញហ្នឹងឯងបងឯងទៅយកទឹកមកផងមើលញ៉ាំចឹងដាក់មកអត់ដាក់ទឹកដាក់អីមួយមកធ្វើជាមនុស្សយើងត្រូវប្រើគេកំណត់ម៉ាអើគេហ្នឹងណាវាគ្មានកំណត់ទេខ្ញុំចង់ប្រាប់ថាយើងធ្វើជាមនុស្សហ្នឹងយើងធ្វើជីវិតយើងឲ្យវាមានន័យណាខ្ញុំយកលុយមកដេកស៊ីហើយតាំងធ្វើខ្លួនឯងចាស់ចិត្តងាប់ហើយវាធ្វើឲ្យជីវិតយើងគ្មានន័យមើលអាតាមួយនោះលេងចាស់ណាស់នេះនេះអូនឯងដាក់ទឹកមករាប់នឹងសំណាំងផ្ទះបងបើសិនជាមានភ្ញៀវមកចាប់អូនឯងត្រូវរត់ថាអីទ្របមកព្រមមកដាក់ព្រមមកទ្របអាហាធប់ទ្របអីអើយអណប់ឯងដឹងមិនឯងហេតុអីបានកែបនឹងគេអត់ធ្វើអាហារមកទេមិនចឹងអើវាមានកម្មពីមុនមកវាមើងីគឺវាដៀលចាស់ដៀលទុំដល់អញ្ចឹងកើតមកគេបាត់មាត់នឹងចិត្តហ្មងគេមិនយ៉ាងណាហើយយើងមើលឃើញចំហវានឹងគឺនឹងគួយអឺអញ្ចឹងហ្មងបានអង្គុយទេគេអីនៅក្នុងខ្លួនគ្មានអីទាំងអស់គឺវានឹងគួយអឺអញ្ចឹងដែរហ្នឹងលុងនឹងឈើនៅតែឈើចាំមិនកែបគេអត់ធ្វើមាត់វែងយើងឲ្យបើកែបធ្វើមាត់វែងហ្នឹងគេធ្វើកែបបាត់ទៅទូងព្រៃអីគេនៅរក់តំពូចឯងនៅតំពូចហ្នឹងអាកូនហ្នឹងប្រើឲ្យវាធ្វើការបង្រើគ្រួសារវាប្រពន្ធកូនវានោះឃើញទេបើយ៉ាងណាក៏ទៅធ្លាក់ទាំងឪធ្លាក់ទាំងកូននរៈទាំងអស់យីដូនណាគឺរាប់រងប្រគុណហ្នឹងអញអញឃើញរូបអញឮសំឡេងកែចេះពន់ដៃទៀតបងនេះអានេះវាអត់ចេះនិយាយហ៎ពុកអូចេះនិយាយអានឹងទេម្ដងចាប់ឲ្យតម្លាក់ទឹកបាត់ទៅអាធ្វើការឯងសំណាងបានមកនៅក្បែរអញបើឯងនៅក្បែរដៃគេនឹងចិត្តខាងឯងនឹងខាងគេមិនចិត្តបានជ្រក់បាននេះមិនមែនជ្រក់ទេពុកគេដុតចោលហ្នឹងម្ដងហ្នឹងមែនតាអីខ្លងរូបគេខ្លងវាព្រុសទៅឲ្យតកោហ្នឹងហ្មងមានតែផ្ទះមួយខែសារឲ្យកងទៅយើងកូនណោះបាននៅយូរវែងហើយលោកអាផ្ទះនៅរាល់ថ្ងៃអត់តបអាទិញផ្ទះគេផងអាផ្ទះឯងនៅរាល់ថ្ងៃធានាគេមកអស់រកទៀតហ្នឹងបាទអត់យើងណាទេវើយបងអត់ទៅស្លោឯណាខ្ញុំទៅស្លោសិនទៅស្លោខ្លួនឯងណាកូនណែអូនណាបាញ់ស្លោណាពេលវេលាបងបាញ់ស្លោបាច់អីណាកំងអឺគោដុតមកចំហៀងមកទុកញ៉ាំហ្មងទៅស្លោញ៉ាំស្លោហើយហ៎ខាងបាច់ស្លោទេស្លោស្របួលឡើយបងអូនណាយកឆក់តែភ្លើងងាប់ហ្នឹងទាំងម៉ែទាំងកូនអឺនិយាយតយើងទេរៀនធ្វើការខ្លួនឯងដើម្បីប្រតិបត្តិដាក់យើងថាវាពលវាមានតយើងហ្មងវិញខ្ញុំទៅក្រោយឯងចឹងណូខ្លាចដល់ពេលយើងអត់បានទិញពលកម្មសោះអាតែមានលុយប្រាក់ទៅគេដល់ពេលឈឺញុកខ្លាំងដេកពេទ្យអីតាំងថតរូប Facebook បង្ហោះថាអូយកំសត់ណាស់ពិបាកណាស់មានអ្នកឧបត្ថម្ភទេអីចង់អង្កលមានបានហ្នឹងមិនខំប្រឹងប្រែងរកទុករកប្រឹងប្រែងស្អីបើវាមិនចេះរកស៊ីអីអាមនុស្សតែមានកំណត់មានកំណត់ណាអត់កំណត់អត់កំណត់លេងកីឡាមិនចាញ់ពលកម្មកុំអញឃើញពួកអូនមិនទាន់ស៊ីអីលើអញមកណាឥឡូវពេលនេះមកនេះអញពួកផឹកពួកអញស៊ីស្ពមស៊ីសេរីនេះអាខ្លះនៅបោកដេះហូចជុំទៅអើទៅកូនយើងមើលស្នាមអញឃើញមែនអញនិយាយណាបោកដេះហូចជុំអូនកូនហ្នឹងអើពួកកុំអញហើយតែឯងស្អីគេអីគេបែរអញនិយាយមិនឲ្យមើលចង់ឌៀមដាមហ្មងអញខ្ញុំនាមតាមតែឯងយើងនាមតាឯងមិនមែនតែបងអត់ទេខ្ញុំគាត់និយាយរឿងកែបវាអឺទេអើអីក៏ភ្លៀងវល់ហើយអឯងប្រកាន់ហ្នឹងទេប៉ុន្តែអើហ្នឹងឯងប្រកាន់អើហ្នឹងសួរមើលអេអញនិយាយកែបហ៎ពួកឯងមានខ្លួនម៉េចខ្ញុំនិយាយតែខ្ញុំនេះមើល Facebook ពីខ្ញុំតែពួកឯងមានខ្លួនម៉េចដឹងហើយប៉ុន្តែមុនហ្នឹងគ្រួសារខ្ញុំនៅហ្នឹងធ្វើការវារីករាយជាមួយនឹងក្រុមគ្រួសារដល់ពេលណាអូនយកត្រូវត្រូវមួយគេអញនិយាយពងនិយាយអើហ្នឹងមកថាអញថាអីអើហ្នឹងថាអញថាអញថាគាត់នេះហើយទៅ
លឿងតកូនក្បាលហើយអីអាប់អាពុះភ្លើមខ្ញុំចង់និយាយថាមុនគ្រួសារខ្ញុំវារីករាយធ្វើការវាសប្បាយជុំគ្រួសារហើយចុះគ្រួសារខ្ញុំកាត់ទុកអីនេះមានអ្នកបម្រើឆ្វេងស្ដាំអង្គុយតាស៊ីនេះអូយកាត់ទុកស្អីខ្ញុំតើឯងបាទយីមែនអីសមុទ្រខ្ញុំមិនដឹងទេមកប្រមោវ៉ៃវ៉ាន់យកទុកណាបាទដល់មកអួតជាមួយខ្ញុំទុកដាក់គ្រួសារខ្ញុំមិនដែលឃើញយំយាយអីទេអញដែរឃើញគ្រួសារឯងសើផងអួតណាស់ហែងអួតណាស់ហែងប្រពន្ធក៏អួតឯងក៏អួតហើយមកប៉ះគ្នាអួតនឹងអួតតម្រងប្រឡាក់កញ្ចក់គេមិនចង់ដឹងក៏ប្រាប់គេដែរអួតនោះអួតគេមិនដឹងឆ្នាំងណាគ្របនៅជួយមកជួយមកដែរខ្ញុំជួលអូនជួលណាមកមកអូនណានេះអូនហែងមើលមកនៅផ្ទះបងគាត់លៀងប្រគុណមួយខែមកណាមកបាយនឹងលៀងប្រគុណអត់ធ្វើទៀតប្រគុណតែអញមិនប្រគុណធម្មតាណាបាទដែរថ្មបាទនៅមីរ៉ូព្រៀងឯងចូលផ្ទះបាទឥឡូវយើងយកតានេះចូលបានពុកអាទុកចោលវារង្គុយនឹងម្នាក់ឯងតែត្រូវថ្ងៃត្រូវខ្យល់ហ្នឹងហើយអារបស់យើងទុកឲ្យចោលមួយជីវិតគ្មានណាលួចផងអារបស់10%នោះតែបងហត់អត់អត់អីនៅផ្ទះណោះខ្ញុំធ្វើការអញ្ចឹងដែរហ្នឹងពាក់ឲ្យវិញអត់ស្អុះវិញខាងលើខ្លៃខាងក្រោមអត់អីទេនៅនៅសិនចាំងបើខ្លៃស្អុះដោះឲ្យជូតខំអីទេតែបត់មើលអត់អីហ្នឹងធំហ្នឹងឯងកែមែនអត់ផងខំជាតិឯងសួរអីចឹងអីហ្នឹងតែមិនសងសាមណែអីអឺពីមុនមានម្នាក់តែអាមួយនេះវាចំសៀតស្រីច្រើនពេកខ្ញុំជប់យកវាទៅមនុស្សស្រីច្រើនមកប្រឹងល្អមកល្អគេស្រឡាញ់ច្រើនហើយយើងកុំតូចចិត្តណៃតើជួយបងជួយអត់ចើតជើងជួតខ្ពស់លើកជួតអាខ្ពស់លើអាលើអត់ដល់បងតរអីប្រឹងលើកដៃជួតខ្ពស់មានណាមិនដល់ផងបងទៀតអត់ដល់អត់ដល់ទេខ្ញុំទៀតបងចោលខ្ជុំមេមកណាគួចមកប្អើលអាម៉ាល់ប្អើលខ្មុំហ្មងអូនជួតតង់អូនអូតង់ឡើងក្រិចហ្នឹងជួតតង់នេះតែខ្ញុំដូចជួលផឹកមិញហើយនៅនេះបងដាក់ជើងលើវិញប្រឡាក់កាយជើងអឺទូរអត់អូទៅអូមកកាត់មុខលហូតអញទៅខ្វាយនៅព្រោះអាមឹងខ້ອຍគូគូតែនេះព្រោះវត្តច្បងអត់ជួលទេអត់ជួលហ្នឹងហើយតាមមកមិនហ្មងបែរនេះគាត់ដាក់កាត់ប៉ុណ្ណេះស្អុយមលូបងអត់ដាក់កាត់កោបភីហ្មងពូអូនមានសង្វាសុំមើលទៅចាពូអូនឯងមានសង្វាខ្ញុំអត់មានកូនហ្នឹងមិនមានហ្មងអញ្ចឹងកន្លែងកលោធាត់ឲ្យស្គមអត់ទេខ្ញុំធាត់ស្គមនៅតែតែលចាធ្លាប់ឆ្លោះកញ្ចក់មើលខ្លួនឯងដែរណាសូកញ្ចក់មើលពូហ្នឹងចាមើលខ្លាចមានសង្វាអញ្ចឹងពូមើលចេះហ្មងចាំបាច់ឆ្លោះអីអត់ទេកញ្ចក់នៅផ្ទះកាលនៅស្រុកមានបងភ្លឺសាឡាមែន
ណាអត់ផងកាត់បោះនៅវិទូចកាត់បោះច្រើនពេកអាហ្នឹងវាមានកាយបោះវាអាហ្នឹងចាពីវិទូចបោះច្រើនណាបោះឲ្យណានេះបោះពីនេះនេះដល់កលៀនទៀតណាទៅវាមានអាកូនកូនវាចឹងវាអាចនេះវាតាមតាមហ្នឹងវាចឹងវាអាចវាពីដល់លោកគ្រូថតតែកាត់ឡៃហ្នឹងមកមកគេនឹងប្រាប់មកគេនឹងប្រាប់គេណាវាអាចតែកាត់លោកថតកាត់ម្ដងហ្នឹងគេវារៀលមកតិចតិចជុំក្លងៗដុកហ្នឹងឯងកាលពីទូចដោះចឹងណាហ្នឹងដោះពីជើងចាស្រេចដល់ឆោតមើលចង់ធ្វើម្ចាស់ផ្ទះហ្នឹងអត់ធ្វើម្ចាស់ផ្ទះហ្នឹងខ្ញុំមិនហ៊ានធ្វើអីបងអ្នករកទៅប៉ុនបងមានរកស៊ីអីវាដេកចាំបងចាំខ្ញុំមិនស្បាយបងអាចចាំបាន2 3 4 2 5គួយមកខ្ញុំមកយកសិនមើលខ្ញុំហៀងអៀនທາງគួយគៀននោះហ្នឹងហៀងស្អីមនុស្សប្រុសមនុស្សស្រីនៅក្បែរគ្នាឆ្លាតភ្នែកគេមើលមកអាណាមើលផ្ទះបងប្រពន្ធបងទៅផ្សារហើយទៅឡានបងងាប់ហើយមិនដឹងបងនិយាយបងស្រីអីចឹងនៅមកអត់ថានេះទេអូនប្រដៃប្រពន្ធប្រដាំដែលមិនគ្នាទេអស់នៅបងខ្ញុំតែធ្វើអីនៅក្រោយរកអីមកដាំបាយស្លហើយបងចង់និយាយថាចែបងឃើញណាយូរហើយបើថាចង់ឡើងប្រាក់ខែអី800ខែហ្នឹងអូអីប្រាក់ខែប៉ុណ្្នឹងក៏បានដែរខ្ញុំទៅរកធ្វើ50ម៉ឺនឯងចាក់អីក្រន់អស់ថាឯងថាស្រឡាញ់បងអូអត់ទេខ្ញុំអត់ហ៊ានទេឡើង800បងស្រីគាត់កាចណាបើគាត់ដឹងខ្ញុំយើងទៅឲ្យគាត់ដឹងទៅអីអត់ទេខ្ញុំអត់ដឹងលេងគ្នាយកឯងមិនគាត់ដឹងហ្មងខ្ញុំអត់ចេះហេមកអត់ចេះបងចេះអូអត់ទេបងបងណាកុំធ្វើដាក់ខ្ញុំអញ្ចឹងបងតែបងស្រីមកពីសារហ្នឹងខ្ញុំចង់លុបពី3អត់ជិះក៏បានអុយបងចាញ់ចាញ់
សាខ្ញុំជួយរឿងគ្រូសាខ្ញុំរឿងស្អីរបស់ខ្ញុំអត់មានសម្រាប់ពុនខ្ញុំទេបងឥឡូវអធិបងឥឡូវបាយទៅដោះស្រាយរឿងគ្រូសាមកអីចឹងទៅបងអត់ទេខ្ញុំជប់ទៅនៅណងខ្ញុំនៅនេះវិញអីកោតទៀតអើទៅឯងមើលអើអើខ្លួនឯងឃើញតែចំណោះទេថោកទៀតប្រៃផ្សៃស៊ីសំបីតែមាត់ក្នុងសំបុកស៊ីអឡូវមកឲ្យទៅឈប់និយាយមួយគ្រូសាបងអាយចុះឯងមិនដឹងហ្នឹងឯងមិនដឹងអូនកូនចៅខ្ញុំខ្លាចណាស់មកទៅកូនឯងអំឯងក៏ចិត្តខ្វក់ដែរខ្វក់ណែចិត្តខាងជួយគ្នាបានហើយមួយបាន3ដងហើយរឿងរាវចាំមើលណែចិត្តខាងជួយគ្នាបានដាក់ទៅនេះអាលីរត់អាលីខ្សលទាំងអស់គ្នាអឺចាញ់ព្រាមចាញ់ណែចាញ់ចាញ់មើលឯងចាញ់អត់ស្ដាប់ទេអត់ស្ដាប់ទេមិនចៃដំទេឯងចៃដំទេអត់មានចៃដំទេខ្ញុំដាក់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 មកឃើញមកអូនពុកគេដាក់ដាក់ដាក់ជពប់ជើងចោលមកខាងឡាយឈុតម្លោះអត់ទេឃើញកំផងចឹងចឹងចឹងអានោះវាដូចស្អីខ្មោចចងខ្ញុំទេឯងមិនមែនឈើទៅចេតនាទេព្រឹងក្នុងមិនជាទេអូនមើលតែជាពលឹងខ្មោចប្តីគ្នានឹងជាតិមុនចូលមកគេជាឲ្យឲ្យម្លោះគេណាបើហើយជាផ្លូវក្នុងនោះវាចូលក្នុងរូបខ្ញុំហើយប្តីនឹងជាតិមុនខ្លួនសាញ់ខ្ញុំអត់ដឹងទេសុំសាច់ខ្ញុំតែមួយនាទីតែប៉ុណ្ណោះមួយនាទីអាចឲ្យលោកអ្នកអាចរីកចម្រើនខួរក្បាលបានខ្ញុំអត់ចាំរីកមួយទេបងឥឡូវមកដោះស្រាយគ្រឿងខ្លួនសាមអីចុះគ្រឿងខ្លួនសាបងឯងមកឯងដោះស្រាយទៅកុំបាច់ប្រាប់ខ្ញុំទេបងអូនអាចស្រាប់មកស្រាប់អូនស្រាប់មកស្រាប់អូនអត់ទៅទទួលទេបងវាតែគេមកដល់អញ្ចឹងស្អីដូចស្អីសធំមកបងហ្មងអូទៅចូលក្នុងទៅអីឲ្យបងឲ្យបងថាឲ្យបងញូញីនឹងបងក្នុងព្រលឹងបងវល់វល់ថាដូចបងកំពុងតែប្រឡាច់មួយមួយឆាអញ្ចឹងណាវាមិនដែរទេអោបបាយជួយឲ្យបងអោបបើមិនជួយទេទាំងអស់ណាតើទៅមិនអត់ហើយមកខោទៅឯងសុំទោសតាលឿនជាងអីស្រែកស្រែកនៅឯងអត់ទេរីគ្នាទាំងអីអូនខំមកបងទៅអូនអាប្រូហ្វេសាឥឡូវជិះបងបងស្រីកន្លែងលោកអាចវាយល់ច្រឡំដែរណាបងអាចយល់ច្រឡំទេអូនទៅអូនឯងស្ដាប់បងបើទៀតឯងចេះបានប៉ុណ្ណឹងទេខ្ញុំធ្វើឲ្យមើលខ្ញុំធ្វើឲ្យមើលនេះឧទាហរណ៍ថាទេអ្ហ្មៃអ្ហ្មងខ្ញុំមកឧទាហរណ៍ថានាងហ្នឹងក្រោចនេះចែកមកដល់ឃើញកំផុងនៅខ្លួនអូអូដួលទេដួលទេអូដួលទេអូដួលទេដួលទេអរេដួលអ្ហ្មៃអ្ហ្មងដួលអ្ហ្មងឥឡូវទៅមើលគូឥឡូវបងអាចឥឡូវបងអាចស្ដាប់ខ្ញុំស្ដាប់ខ្ញុំនេះអូនឹងកំពុងអង្គុយចែកកំពុងអង្គុយចឹងកំពុងអង្គុយចឹងអូអូចោលអូយកំពុងបាក់នេះអូនបងឯងបងឯងមានរឿងអីបងឯងឯងនៅនេះគេមានការគ្រប់គ្រងពីលោកវិឃុំតែសកាត់ឲ្យពួកឯងមកឆ្លោះគ្នាតែអត់ពេញមុខចាស់ហ្នឹងបងអើយឥឡូវស្ដាប់ស្ដាប់ពីឯងអត់ដែរមានប្រវត្តិឥឡូវខ្ញុំធ្វើឧទាហរណ៍ឲ្យមើលឥឡូវឲ្យស្ដាប់ខ្ញុំឧទាហរណ៍សិនមើលនេះមែនអូននឹងកំពុងអង្គុយយកខ្ញុំសុំទោសចាស់ខ្ញុំសុំទោសរីបងឥឡូវបងឯងមិនកកែកម្មឲ្យធ្វើទៅទៅខ្ញុំជួយឲ្យពុនខ្ញុំមើលអត់ណូណូអត់ណូអត់ទេកុំឲ្យពេលមកមើលខ្លួនខ្លាចទៅបងឲ្យទៅខ្លាចឯងអញបាយឲ្យងប់ឯងស្ដាប់ខ្ញុំមើលអូយជួយទេជួយខ្លួនអីឯងបងអីតែងាយគាត់ដឹងទីគាត់រៀបចំគាត់ដឹងគាត់បងគុំ20000មកតាមសន្យា20000លុយអើឯងទៅដឹងហ៎ហើយស្អីហើយស្អីសួរស្អីទៀតបងអញតើអើយកផងឯងទៅផ្ទះវិញហ៎ទៅលើប្រាប់បងមករឿងអីរឿងអីបងប្អូននេះក៏ប្រកាត់ប្រកំខ្ញុំហើយបងស្រីក៏មិនតន់ក៏វាយខ្ញុំក៏ដកដៃខ្ញុំវិញចឹងអូនប្រកំទីអូនបងទៅចុះឯងទៅគោទៅថោកទៅឯងទៅថោកមកទោះបីជាអាចវាក្រក៏ដោយវេទនាក៏ដោយឲ្យមកត្រូវធ្វើបាបអូនអាចទេនិយាយនេះស្រាអ្នកនាំវាទៅអូនមិនចេះមិនចេះទេ
ចេះដឹងផងចាក់ដាក់គេជាមនុស្សដែរចេះទៀតហើយឯងទៅមានគូគិតចេះចេះទៅចេះទៅឯងក៏ស៊ីមិនរើសផងចឹងស៊ីមិនរើសថោកទៀតឯងគឺខ្ញុំដំបងឯងក៏មិនអប់រំខ្ញុំខ្ញុំដឹងដែរចេះទៅចេះទៅថោកទៀតមែននាងឯងនេះប្រែផ្សាយណាយើងខំធ្វើឲ្យចាំទុកមកមានឱកាសមួយវេលាមួយដែលឈានចូលមកដល់អាចអត់ស្វឹងអាចដួលឯងចាត់ការឯងប៉ណ្ដឹងឯងតាប់លើច្បាប់ឲ្យចាំទុកបាននិយាយខុសអេហើយចាំការទេមិនប៉ណ្ដឹងឥឡូវទៅអីឥឡូវខ្ញុំជប់គុកហើយជាប់គុកតាំងពីណាហ្នឹងទៅស្រែកថោកទៀតណែណែអាចខំឲ្យប្រាក់ខែ60,000ណាឥឡូវខ្ញុំនិយាយប្រមាណណាខ្ញុំសឹកចប់ចប់រឿងណាយកទៀតកូនយកទៀតតែបងខ្ញុំចង់បងចេះនេះកំហុសទាំងអស់នេះឲ្យស្រាប់ចាំមាត់ទេពូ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 កូនចេះទៅណាកូនចូលទៀតក្រិនបងទៀតណាកំហុសទាំងអស់នេះមកពីប្រពន្ធមិនចាប់រំប្តីអូនបាទចាប់រំប្តីនេះឃើញប្តីខុសពីដំបូងមិនក៏មិនណែនាំប្តីមិនក៏មិនបំបាយប្តីបណ្តោយប្តីរហូតដល់ប្តីជ្រុលខ្លួនធ្លាក់ក្នុងរណ្ដៅគ្រោះថ្នាក់ដោយបំបាញ់មិញនេះដោយសារប្រពន្ធធ្វើប្រហែលគេខ្ញុំនឹងអ្នកអត់ចេះអប់រំទៅជាខុសខ្ញុំវិញណាខុសខ្ញុំខុសខ្ញុំវិញណាបងអើបងទៅជាខុសខ្ញុំវិញណាអេតម្លៃគ្នាដល់ផ្ទះចោលដល់ផ្ទះចោលអូផ្ទះចោលព្រះហើយព្រះអញថាមែនមែនថាអត់យូរទេទំឃើញប្រហែលថ្ងៃមុនទៀមដាមគ្រួសារខ្ញុំសតិណាអត់ចេះយកអ្នកម្រើអ្នកមកនៅជាមួយអីណាណៃមានឈ្នួលមិនអីចឹងអីណាមួយនិយាយតាមត្រង់បងប្អូនបើថាមានលុយមានកាក់ធូធាមានអ្នកយកអ្នកមកនៅជាមួយចឹងទៅអាណិតអសូរគ្នាផងកុំឃើញគ្នាស្អាតគ្នាអីចឹងទៅចេះតែលូកលាន់លេបខាយគ្នាអាតែគ្នាអត់គ្នាលំបាកដល់ពេលចឹងធម្មតាទេតែយើងលេងសើចយូរយូរទៅហើយមើលថាអ្នកនៅជាមួយរៀងស្អាតគួរសមដែររៀងក្រន់ជាងប្រពន្ធអីចឹងណាជ្រុលខ្លួនដល់ពេលចឹងទៅប្រអល់ឈុលឥឡូវកំហុសអ្នកណាអានេះកំហុសខាងប្តីច្រើនជាងប្រពន្ធហ្នឹងគាត់ទៅចូលរួមខុសតិចតួចហើយណាមួយគ្នានោះគ្នាវាចឹងឯងធម្មតាមកនៅតែគេដូចជាតកែចឹងដល់ពេលគេចេះលោកមាត់លោកកទៅគ្នាចេះស្ងៀមស្ងៀមដល់ពេលអានោះវាទ្រាំលែងបានក៏វាចាប់ផ្លឹបទៅក៏មានរឿងរ៉ាវអញ្ចឹងទៅអញ្ចឹងសូមចិត្តបងប្អូនបាទទុកអ្នកដែលនៅជាមួយយើងនឹងជាដូចថាជាសាច់ញាតិជាបងជាប្អូនខ្លះផងកុំគិតថាគ្នាជាកាចេះជាឈ្នួលដាច់ថ្លៃអញ្ចឹងគឺថាវាអត់ល្អទេបាទអរគុណច្រើន